នៅទីក្រុងញូវយ៉កបានរៀបរាប់ពីរឿងរ៉ាវដែលពួកគេប្រទះឃើញលុយសុទ្ធរាប់ម៉ឺនដុល្លារដែលលក្ខណៈក្នុងសាឡុងដែលពួកគេអង្គុយរៀងរាល់ថ្ងៃអ្នកទាំងបីនាក់បានទិញសាឡុងជជុះមួយនេះពីហាងលក់សម្ភារៈចាស់ៗមួយក្រោយមកពួកគេក៏បានប្រទះឃើញលុយសុទ្ធជាច្រើនរហូតដល់ទៅ40,800ដុល្លារនៅក្នុងសាឡុងមួយនេះក្រោយមកទៀតពួកគេក៏បានប្រគល់លុយនោះទៅឲ្យម្ចាស់ដើមវិញគឺលោកជាដែលមានអាយុ96ឆ្នាំនៅទីក្រុង
crom salong nu cheng dam bay bok sam at nieng ban to tiet tha nieng nang mut phak ban teng salong ni ruom teang ka ei muoy tiet mien damlai 55 dollar pi hang luok sam phire chach chach kal pi khai minia krai pi proteh khoeng luoy chi chran ni puok ke ko ban promol te dak neu leu kre hai nom khnie rop luoy nu keu vi mien chumnuon 4800 dollar puok ke ban nom khnie srai khlang khlang tha luoy chran khlang na pe nu neak chet khang ko ban srai su tha ពួកឯងត្រូវឆ្នោតមែនទេក្រោយមកពួកគេស្រាប់តែប្រទេសឃើញលិខិតសម្គាល់ភ្ជាប់ជាមួយនឹងឈ្មោះវឹកហូវែននៅលើលិខិតនោះពេលនោះហ្គាស្ទីនិយាយថាពេលនេះយើងមានលុយច្រើនហើយយើងពិតជាត្រូវការវាណាស់ក្រោយពីពួកគេពិភាក្សាគ្នាម្ដងហើយម្ដងទៀតនៅថ្ងៃបន្ទាប់ពួកគេក៏នាំគ្នាធ្វើដំណើរដល់រកផ្ទះម្ចាស់លុយតាមអស្រ័យដ្ឋានដែលមាននៅក្នុងលិខិតពេលទៅដល់ក៏ឃើញលោកជីម្នាក់ចេញមកលោកជីបានយកមកហើយសម្ដែងការដឹងគ